ហើយបងឆ្កឹះឡើងខ្ពស់សិនមកបាទបងឆ្កឹះឡើងខ្ពស់សិនមកឆ្កឹះអស់មកឆ្កឹះអស់សិនមកឆ្កឹះអស់សិនមកបាទហើយបងកាច់ចុងជើងចូលតោះនេះបងហើយបងបើកចុងជើងចេញតិចយ៉ាដើម្បីឲ្យតម្រង់សាច់ដុំផ្លូវខាងមុខបងយើងនេះវាធ្វើចលនាតោះនេះបងហើយអូខេបងតម្លាក់យឺតៗត្រប់ដង្ហើមចូលវិញអញ្ចឹងបានត្រូវការប្រើប្រាស់ដង្ហើមដើម្បីឲ្យសាច់ដុំយើងវាមានចលនានេះវាមានអុកស៊ីសែនគ្រប់គ្រាន់ OK ឆ្កឹះឡើងសុំ good OK អញ្ចឹងពេលដែលយើងប្រើប្រាស់ចុងជើងត្រូវតម្រង់អស់ហើយយើងឆ្កឹះបានល្អហើយអញ្ចឹងអាតម្រង់សាច់ដុំផ្លូវមុខបងយើងនេះវាធ្វើការតោះនេះបងតោះនេះយ៉ាអញ្ចឹងពេលដែលយើងលេងត្រូវតម្រង់យើងឆ្កឹះតែមួយពីរក៏យើងមានអារម្មណ៍ថាសាច់ដុំយើងធ្វើការដែរតោះនេះបងឆ្កឹះទៀតបងឡាញ់ទៀតទៀតបងទៀតអប់ទៀតអប់ទៀតចុកអីបងចុកអី ចុកចុក ត្រូវតម្រង់សាច់ដុំនេះហ៎ បាទ យ៉ាកូនមិនឃើញទេ បាទ អញ្ចឹងពេលដែលយើងប្រើប្រាស់ចុងជើងត្រូវយើងធ្វើចលនាហ្នឹងគឺវាធ្វើឲ្យសាច់ដុំប៉ុនយើងដែលយើងកំពុងលេងហ្នឹងវាចូល បាទចុកចុកអី ចុកបេះដូងមិនចុកបេះដូងបង បាទចុកសាច់ដុំ ចុកបេះដូងមិនចុកបេះដូងបង បេះដូងអត់ចុកទេ បេះដូងអអប់ហឹបកើតឃើញទេពេលយើងហើយបងឆ្កឹះឡើងខ្ពស់សិនមកបាទបងឆ្កឹះឡើងខ្ពស់សិនមកឆ្កឹះអស់មកឆ្កឹះអស់សិនមកឆ្កឹះអស់សិនមកបាទហើយបងកាច់ចុងជើងចូលតោះនេះបងហើយបងបើកចុងជើងចេញតិចយ៉ាដើម្បីឲ្យតម្រង់សាច់ដុំផ្លូវខាងមុខបងយើងនេះវាធ្វើចលនាតោះនេះបងហើយអូខេបងតម្លាក់យឺតៗត្រប់ដង្ហើមចូលវិញអញ្ចឹងបានត្រូវការប្រើប្រាស់ដង្ហើមដើម្បីឲ្យសាច់ដុំយើងវាមានចលនានេះវាមានអុកស៊ីសែនគ្រប់គ្រាន់ OK ឆ្កឹះឡើងសុំ good OK អញ្ចឹងពេលដែលយើងប្រើប្រាស់ចុងជើងត្រូវតម្រង់អស់ហើយយើងឆ្កឹះបានល្អហើយអញ្ចឹងអាតម្រង់សាច់ដុំផ្លូវមុខបងយើងនេះវាធ្វើការតោះនេះបងតោះនេះយ៉ាអញ្ចឹងពេលដែលយើងលេងត្រូវតម្រង់យើងឆ្កឹះតែមួយពីរក៏យើងមានអារម្មណ៍ថាសាច់ដុំយើងធ្វើការដែរតោះនេះបងឆ្កឹះទៀតបងឡាញ់ទៀតហើយបងឆ្កឹះឡើងខ្ពស់សិនមកបាទបងឆ្កឹះឡើងខ្ពស់សិនមកឆ្កឹះអស់មកឆ្កឹះអស់សិនមកឆ្កឹះអស់សិនមកបាទហើយបងកាច់ចុងជើងចូលតោះនេះបងហើយបងបើកចុងជើងចេញតិចយ៉ាដើម្បីឲ្យតម្រង់សាច់ដុំផ្លូវខាងមុខបងយើងនេះវាធ្វើចលនាតោះនេះបងហើយអូខេបងតម្លាក់យឺតៗត្រប់ដង្ហើមចូលវិញអញ្ចឹងបានត្រូវការប្រើប្រាស់ដង្ហើមដើម្បីឲ្យសាច់ដុំយើងវាមានចលនានេះវាមានអុកស៊ីសែនគ្រប់គ្រាន់ OK ឆ្កឹះឡើងសុំ